ការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់របស់កម្ពុជាបានឲ្យដឹងកាលពីថ្មីថ្មីនេះថាផែនការសាងសង់លំនៅឋានសម្រាប់ប្រជាជនក្រីក្រដែលមានចំណូលទាបនិងមធ្យមអាចនឹងសម្រេចបាននាពេលខាងមុខនេះក៏ប៉ុន្តែប្រសិនបើជាគម្រោងមួយនេះមានដំណើរការទៅប្រកបដោយភាពជោគជ័យតម្លៃសាងសង់របស់ក្រុមហ៊ុនឯកជនអាចនឹងមានការធ្លាក់ចុះអាដាមទេស្រតមន្ត្រីអឹមឈុនលឹមរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានថ្លែងថាការងារលំនៅឋានគឺជាការងារថ្មីមួយដែលរដ្ឋាភិបាលកម្ពុជាប្រគល់ជូនដល់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ដើម្បីអនុវត្តគោលនយោបាយជាតិស្ដីពីលំនៅឋាននៅក្នុងដំណើរការចាប់ផ្ដើមការងារនេះអគ្គនាយកដ្ឋានលំនៅឋានបានរៀបចំយ៉ាងមមាញឹកនៅរចនាសម្ព័ន្ធធ្វើការងារបានខិតខំយ៉ាងសកម្មនៅក្នុងការកសាងឯកសារជាមូលដ្ឋានមួយចំនួនដើម្បីឈានទៅកសាងគម្រោងអភិវឌ្ឍន៍ជាក់ស្ដែងនៅលំនៅឋានសាធារណៈដែលមានតម្លៃសមរម្យសម្រាប់អ្នកមានចំណូលទាបនិងចំណូលមធ្យមអាដាមទេស្រតមន្ត្រីបានបន្តទៀតថាការងារសំខាន់សំខាន់រួមមានការសិក្សាស្រាវជ្រាវអំពីទីផ្សារលំនៅឋានអំពីលទ្ធភាពរបស់អ្នកមានចំណូលទាបនិងមធ្យមនៅក្នុងការទទួលបានលំនៅឋានសាធារណៈដែលមានតម្លៃសមរម្យហើយផែនការនេះប្រសិនបើការអនុវត្តប្រកបដោយភាពជោគជ័យនោះនឹងធ្វើឲ្យតម្លៃនៃការសាងសង់របស់ក្រុមហ៊ុនឯកជនមានការធ្លាក់ចុះសូមបញ្ជាក់ថាយ៉ាងហោចណាស់តម្លៃនៃការសាងសង់អគារទំនើបមួយគឺអាចមានចាប់ពី300លានដុល្លាររហូតដល់ទៅជិត1000លានដុល្លារសហរដ្ឋអាមេរិកជាក់ស្ដែងការពិពេលថ្មីថ្មីនេះសម្រាប់ការសាងសង់នៅអគារខ្ពស់ខ្ពស់ក្រុមហ៊ុនចិនបានបោះទុនវិនិយោគប្រមាណ898លានដុល្លារអាមេរិកអង់គ្លេសចំណាយចំនួន139លានដុល្លារហើយថៃចំនួន112លានដុល្លារជប៉ុនគឺ107លានដុល្លារនេះបើតាមរបាយការណ៍របស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់